បងប្អូនថ្ងៃនេះខ្ញុំបានយកសត្វកន្ធាយទឹកសាបយកមកប្រឡែងចូលប្រែកធម្មជាតិវិញបាទគឺតំបន់ធម្មជាតិតំបន់ដែលយើងជឿជាក់ថាគ្មានតំណាចាប់បានបាទប្រែកនោះបាទហើយសត្វយើងនេះគឺខ្ញុំបានទទួលពីសត្វនេះខ្ញុំបានទទួលពីបងស្នងការតែតែអរជូនរិនក៏តែតែជួយសកម្មភាពមនុស្សធម៌ក៏ដូចជាជួយចាស់ជរាក៏ដូចជាចូលរួមអភិរក្សសត្វកម្រកម្រនិយាយទៅគឺគាត់ចូលរួមការងារសង្គមយ៉ាងសកម្មផងដែរបាទអញ្ចឹងថ្ងៃនេះខ្ញុំបានទទួលសត្វនេះគាត់បានបង្កល់ឲ្យខ្ញុំឲ្យខ្ញុំយកមកធ្វើការបម្រើដោយសារគាត់អត់មានពេលគាត់ប្រជុំអញ្ចឹងខ្ញុំក៏តាមបំណងប្រាថ្នារបស់គាត់គឺខ្ញុំយកសត្វនេះមកប្រឡែងភ្លាមអត់ទុកយូរទេអត់ទុកឲ្យបានទាន់មួយម៉ោងទេគឺយកមកប្រឡែងភ្លាមចូលតំបន់ដែលយើងជឿជាក់ថាវាសុវត្ថិភាពបាទអញ្ចឹងក៏សូមផ្លែមកដល់អាយដាមជួនរឿងផងក្នុងក្រុមជាតិដែលបានជួយតាមប្រែសត្វកម្រកម្រទាំងនេះគឺជាមួយខ្ញុំសូមឲ្យក៏ដូចជាជួយរក្សាសត្វនេះដើម្បីបន្តឲ្យចៅតតក្មេងៗតទៅទៀតហើយចំណងក្រោយនឹងគឺឲ្យបានសុខបាទយើងក៏សូមបងប្អូនចូលបងប្អូនក្រោយដែលយើងបានប្រឡែងហើយឥឡូវវាបានចូលទៅប្រែកធម្មជាតិហើយដែលប្រែកនេះធំណាស់បាទហើយក៏ជឿជាក់ថាវាមានសុវត្ថិភាពខ្ពស់ហើយក៏សូមជម្រាបអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋយើងផងដែរចូលរួមអភិរក្សសត្វកម្រកម្រទាំងនេះទាំងអស់គ្នាដើម្បីទុកបន្តឲ្យកូនចៅរបស់យើងបានឃើញបាទសត្វអាប្រភេទធំៗនេះគឺជាសត្វគេហៅថាធម្មជាតិគឺធម្មជាតិហ្មងគឺអញ្ចឹងយើងមិនចង់និយាយថាវាមិនមែនសត្វចិញ្ចឹមគឺអញ្ចឹងយើងអាចប្រូវវានៅចង់និយាយថាវានៅធំតទៅទៀតវាមិនតិចឬថាប្រហែលជា50 60គីឡូក៏មានដែរអាហ្នឹងបាទជាក់ស្ដែងនេះអានេះគឺប្រហែលជា7គីឡូទេឬក៏8គីឡូហ្នឹងទេបាទអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានអរគុណបងប្អូនបាទ